ពីរីទនីភ្នំពេញយុវជនមួយក្រុមជិះម៉ូតូបញ្ច្រាសទិសតាមម្តាយផ្លូវជាតិលេខ 4ក្នុងល្បឿនលឿនមិនប្រយ័ត្នឡានបើកពីមុខមកផ្លាប់ទាំងមិនស្គាល់អត្តសញ្ញាណករណីគ្រោះថ្នាក់ចរាចរណ៍នេះកាលឡើងនៅវេលាម៉ោង 15:30នាទីម្សិលមិញនេះតាមម្តាយផ្លូវជាតិលេខ 4ចំណុចភូមិចម្ពោះវ័នសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យតាមសាក់សីនៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុរថយន្តម៉ាកហ៊ីណូបានបើកពីលេ
ក្រោយការហេតុអ្នកបើកបររថយន្តម៉ាកហ៊ីណូបានរត់បានចំណែកឯជនរងគ្រោះមិនទាន់ស្គាល់អត្តសញ្ញាណនៅឡើយរីឯអ្នករងរបួសត្រូវបានបញ្ជូនទៅមន្ទីរពេទ្យពីខ្ញុំមឿនអឿនគេហទំព័រ Cape Soup Donate